ខ្ញុំសូមចម្រើនពរចំពោះលោកប្រធានមណ្ឌលអនុប្រធាននិងសហការីទាំងអស់នៅក្នុងមណ្ឌលកុមារកំព្រាវិសាខានៃក្តីសង្ឃឹមវត្តខ្ចាស់ហើយថ្ងៃនេះជាថ្ងៃដ៏មានអត្តន័យខ្លឹមសារក្រោមទឹកចិត្តសទ្ធាជ្រះថ្លារបស់ឧបាសកស្រុនតាំងហៀងនិងឧបាសិកាអឹងសុយហួរបានជើញពីសហរដ្ឋអាមេរិករដ្ឋមនីសូដាហើយក្នុងនេះផងដែរមានលោកនប់នុននិងអ្នកស្រីគិនបូរីជើញមកពីថ្មគោលខេត្តបាត់ដំបងរួមដំណើរមកជាមួយបាសកស្រុនតាំងហៀងនិងបាសិកាអឹងសុយហួរហើយកូនកូនមានចាំមុខញោមទាំងពីរបានទេកូនកាលពីខែ2គាត់ជើញមកម្ដងហើយកាលនោះគាត់បានប្រកាសចូលជួយកូនកូនក្នុងមួយឆ្នាំ1000ដុល្លារហើយថវិកានោះនៅនឹងពុទ្ធិកសមាគមប្រសងខ្មែរទើបតែលោកឪទៅប្រហែលថ្ងៃមុននេះបានពុទ្ធិកសមាគមប្រសងខ្មែរប្រគល់ឲ្យហើយថ្ងៃនេះថវិកានឹងផង1000ដុល្លារហើយថ្ងៃនេះគាត់អញ្ជើញមកផ្ទាល់ម្ដងទៀតព្រោះស្អែកគាត់ទៅអញ្ជើញទៅសហរដ្ឋអាមេរិកវិញគាត់មកសួរសុខទុក្ខកូនកូនមកទស្សនកិច្ចថ្វាយបង្គំពុទ្ធស្ថាននៅវត្តប្រាសាទសាកដាខ្ចាស់គាត់ថែមទៀតកូនកូនថែមដុល្លារ800ដុល្លារទៀតហើយប្រាក់ខ្មែរ5លានរៀលទៀតហើយនៅក្នុងនេះទាំងអស់អញ្ចឹងដូចហើយបូកទាំងបងនប់នុននៅថ្មគោល100ដុល្លារព្រមទាំងភិយារបស់គាត់ផងអញ្ចឹងឡើងអឺ1900ហើយនឹង5លានរៀលអញ្ចឹងទេគឺថវិកានេះគឺសូមទុកដាក់ត្រួតត្រងនៅមណ្ឌលកុមារកំព្រារបស់យើងហើយមិនមែនតែថវិកាទេក្នុងនេះគឺបំណំនៅសិក្ខាបកសភៅបិចដើម្បីយកមកជូនដល់កូនកូនដើម្បីសិក្សារៀនសូត្រនៅក្នុងមណ្ឌលរបស់យើងហើយខ្ញុំប្រកាសណាស់ស្មារតីមែនទែនទៅតាំងពីមុនទៅអាមេរិកនិងឥឡូវនេះទៅតែមកពីអាមេរិកហើយញាតិញោមតែងតែជូនដំណឹងទៅញាតិញោមពុទ្ធបរិស័ទដែលមកវត្តខ្ចាស់គឺថាស្មារតីតែងតែណែនាំឲ្យដូចញោមបើគុំតែស្មារតីនាំមកគាត់មិនដឹងថាមណ្ឌលនៅទីនេះទេអត់ដឹងថាកូនកូនរស់នៅទីនេះទេហើយប្រសង់ក្តីពុទ្ធបរិស័ទក្តីដែលមកខ្ចាស់មកវត្តតែងតែនាំមកទីនេះដោយសារអីដោយសារចង់ឲ្យស្គាល់កូនកូនទៅស្រួលគាត់ថ្ងៃក្រោយគាត់មកកាន់ទីនេះគាត់ឈៀងមកសួរសុខទុក្ខកូនកូនផងពំនាំអំណោយថវិកាឬសិក្ខាបកឬអាហារូបត្ថម្ភផ្សេងៗដើម្បីយកមកចិញ្ចឹមកូនកូនអញ្ចឹងគឺថាចង់ឲ្យមកឃើញផ្ទាល់ហើយកន្លងមកកូនកូនដឹងស្រាប់ហើយតាមរយៈវត្តដូចជាប្អូនស្រួងភាវីមកពីប្រទេសកូរ៉េកីឡាករនីដល់ល្បីប្រចាំប្រទេសកម្ពុជារបស់យើងដូចជាអ្នកអាជីវករមួយចំនួនដូចជាត្រីដាណាជាដើមហ្នឹងគឺថាដែលមកស្គាល់កន្លែងនេះគឺតាមរយៈមកលេងវត្តយើងអញ្ចឹងទេប្រសងនៅវត្តយើងតែងតែណែនាំអញ្ចឹងហើយបានអ្វីដែលកូនទទួលបានកន្លងមកហ្នឹងគឺកូនកូនទៅដឹងថាមានការរួមចំណែកពីសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសហើយក្នុងនោះក៏មាន
ព្រះសង្ឃលោកប្រឹងប្រែងប្រាប់ញាតិញោមដែរហើយដោយកូនកូនចេះធននេះក៏ដោយសារព្រះសង្ឃមកបរៀនដែរមែនទេកូនកូនមែនទេនៅថ្ងៃកន្លងមកគឺព្រះសង្ឃលោកនិមន្តមកបរៀនថ្ងៃសៅរ៍អាទិត្យហើយច័ន្ទសុក្រគឺមានព្រះសង្ឃមកបរៀនកុំព្យូទ័រប៉ុន្តែអាណត្តិថ្មីមិនទាន់ដឹងថាលោកប្រធានអនុប្រធាននិងក្រុមការងាររៀបចំកាលវិភាគកម្មវិធីយ៉ាងម៉េចទៀតអាត្មាអត់ទាន់ដឹងទេអញ្ចឹងគឺសង្ឃឹមប្រធានក្រោយអនុប្រធាននិងក្រុមការងារធ្វើយ៉ាងម៉េចឲ្យកូនកូនទទួលបាននៅចំណេះដឹងទាំងពុទ្ធចក្រនិងអាណាចក្រដូចញោមមានប្រសាសន៍ខាងដើមថាញោមស្រុនតាំងហៀងគាត់មានប្រសាសន៍ថាអ្វីដែលគាត់ពេញចិត្តជាងគេគឺដោយសារឃើញនៅទីនេះទទួលបាននៅចំណេះដឹងទាំងពុទ្ធចក្រផងអាណាចក្រផងអញ្ចឹងទេគឺខ្ញុំប្រកាសអាត្មាភាពចូលរួមត្រឹមតែប៉ុណ្ណេះដោយសារពេលវេលារបស់ខ្ញុំខើចណាស់ទៅហើយអញ្ចឹងត្រឡប់ទៅភ្នំពេញវិញហើយស្អែកទៅសហរដ្ឋអាមេរិកវិញផងសូមថ្វាយបង្គំគ្រប់អង្គហើយគណៈសភាចិត្តដែលបានមកក្រជុបក្មួយក្មួយក្រភោផង់ស្អាតបាតក្រស្លៀកពាក់ស្រួលបួលអញ្ចឹងនោះក្រសភាចិត្តក្រមានភាពកក់ក្ដៅមួយក្រពីមជ្ឈមណ្ឌលក្រារដ្ឋក្រមការគ្រប់គ្រងបរិគុណនៅគណៈកម្មការនេះក្រាបាទក្រាសបាចិត្តជុះក្មួយក្មួយចៅចៅណាហើយទន្ទឹមនឹងស្អីដែលបានឃើញនេះណាកណានឹងថែមបច្ច័យម្នាក់ 5,000 ដើម្បីឲ្យមានបច្ច័យផ្ទាល់ខ្លួនក្នុងការចាយវាយអីណាបាទបាទអញ្ចឹងណាប៉ុណ្ណឹងឯងគុណណាអញ្ចឹងអរគុណអរគុណញោមស្រុនតាំងហៀងដែលមានប្រសាសន៍ដល់ល្អហើយលើកទឹកចិត្តដល់កូនកូនជូនថែមម្នាក់5,000រៀលទៀតអញ្ចឹងទេសូមតំណាងកូនម្នាក់ជាបឋមនាងខ្ញុំសូមក្រាបថ្វាយបង្គំដល់លោកឪនិងសូមគោរពជំរាបសួរលោកប៉ាអ្នកម៉ាក់និងលោកយាយលោកតាថ្ងៃនេះនាងខ្ញុំពិតជាមានសេចក្តីរីករាយសោមនស្សយ៉ាងក្រៃលែងចំពោះទឹកចិត្តរបស់លោកប៉ាអ្នកម៉ាក់លោកយាយលោកតាដែលបានមកជួយឧបត្ថម្ភគាំទ្រដល់កូនកូននៅទីនេះបានឧបត្ថម្ភជាថវិកានិងជួយយកនៅសម្ភារៈប្រើប្រាស់សម្រាប់ការសិក្សាដល់កូនកូនជាចុងក្រោយនាងខ្ញុំមានតែលើកម្រាមដៃដប់សូមបងសួងដល់វត្ថុស័ក្តិសិទ្ធិនៅក្នុងលោកឲ្យតាមជួយបីបាច់ថែរក្សាលោកប៉ាអ្នកម៉ាក់លោកយាយលោកតាឲ្យជួបប្រទះទៅនឹងសេចក្តីសុខធ្វើដំណើរជិតឆ្ងាយទទួលបាននៅសុខសុវត្ថិភាពមានកំឡាំងបលាំងមមួននឹងជួបប្រទះទៅនឹងសេចក្តីសុខនៅក្នុងជីវិតជាពិសេសទៀតនោះសូមឲ្យជួបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈបលៈនិងបដិពិញ្ញាកំបីឃ្លៀងគេឲ្យសូមអរគុណ